មកពីពីមួយឈុតមកពីគេពីពីឥឡូវឥឡូវស៊ឺនឹងយកពីពីមកពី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 អាចឈាមនេះខ្ញុំឡើងអាចឈាមពីពីទាំងអស់មកថ្ងៃមកមកចាំតិចចាំតិចណាគេតែខ្ញុំពូនខ្ញុំដែរពូនខ្ញុំដែរតងត្រាបាទបាទមិញអូសាមិញខ្ញុំលោកប្រូចាំយ៉ានោះទៅយកទៅបងរងនោះប្រលេចបាយអីអាយដោអាប្លែអាគេអូនតែគេរើអស់ហើយលឿនជិះបាយគ្នាទៀតអូយឡៃឡាមកឈុតមកអើស្ទាយដមែនមកឈុតហើយយើង4នាក់Spider-Man មួយឈុតមកពូនខ្ញុំហៅខ្ញុំជិះអីមានធ្វើអីទេតោះថ្ងៃលេងហ្គេមអើអាយដតទៅទៅហៅខ្ញុំជិះបាត់បានជិះបាត់ No No យូទូប No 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 ចាំបាយចាំបាយអាយដតចាំបាយអើយអើយអកូននេះហ្គេមបណ្ដាបានអញអាប់ដេតថ្មីលោយមែនទេមកស្មៅវាតែសម្រាប់ព្រៃខ្ញុំបើសិនជាខ្ញុំលេងដាក់អេចលិតបានហ្នឹងហុករីបណាធីមពីងពីងទៅទៀតហ្នឹងបើតាប្លែកហ្នឹងថតធីមពីងពីងហ្នឹងហើយហ្នឹងហើយយើងថតធីមពីងពីងហ្នឹងហើយកន្លែងហ្នឹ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 ងហើយយប់មិញហ្នឹងហ្នឹងគេតែដែរហ្នឹងកូកូងបអរហ៎ហុងកូកូម៉ៃណាចាំបាត់ទេឡប់ខ្ញុំប្រូឡប់ខ្ញុំលឺលឺប្រូលឺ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 ប្រូខ្លួនមិនអាប់
ប្រូសាក់បើកសម្លេងហ្គេមហើយប្រូសាក់លោតនៅប្រូឮសម្លេងអីអត់ឮឮហត់សម្លេងហត់ប្រូអាប់ដេតថ្មីហើយប្រូនឹងហើយឮសម្លេងហត់អូឮខ្ញុំឮដល់ពេលយើងលោតយើងលោតគេឮដែរយើងលោតគេឮដែរពេលយើងរត់រត់ទៅឮដែរអ្នកកោវាដល់ឡើយប្រូបតបតណាណាណាអ្នកបានខ្ញុំអ្នកបានខ្ញុំដូចខ្ញុំអ្នកបានប្រមតចង់ពាក់ខ្ញុំមកតែចង់ពាក់មួកមែនតាខ្ញុំសម្រាប់អស់តាឥឡូវបងប្រូមកទៅសម្លេងឥឡូវបងទៅតាដាក់ក្រាប់ពីកង់ហត់នៅស្មៅជាមួយបងឯងតានេះកំពុងធ្វើវីដេអូតាប្រូតែចង់ដឹងថាលឺសម្លេងអត់ទេចឹងបានជឿនទីខត់ដាច់ជូតmal smile nice very nice boy upgrade moon traffic ឡើងបងពេត្រាចុះបងពេត្រា record ចាំពីខ្ញុំនេះទៀតអីគេអត់ចាំពីខ្ញុំនោះមែនទេចាំពីខ្ញុំយើងខ្ញុំទេអត់មានពេលអមតាមបានខូចកន្លះបាទឃើញខូចកន្លះទៅយកបានកំភ្លើងខ្លីនេះខ្ញុំមិនចេញសម្រាប់ផ្ទះអាប់ដេតដូចលោយ៉ាងមុនណានឹងអាប់លោយ៉ាងស្នាប់លោយ៉ាងស្នាប់អាប់ភ្លើងតិចាមានរឿងអ្វីមិនប្រាប់ប្រមានប្រហែលយកស្នាប់ហ្នឹងខ្ញុំមានទេប្រមានអូខេប្រខ្ញុំស្នាប់នៅណាប្រនៅលើទីហើយនៅជាន់ក្រោមប្រនៅជាន់ក្រោមអូខេអូខ្ញុំបានទេបានស្នាប់តែក៏លងខប់ស្រីតែយើងទៅមុខទៀតទៅមុខតនរើអស់ហងប្រូមានប្រូមានកតាលបែ2ទូអូនផងនេះប្រូនៅខ្លៃលើនេះប្រូនេះកតាបែប2ហ៎ប្រូខេឡើងទៅបើខ្លួនឯងអូដែរនៅជាន់ទីម៉ាត់អូប្រូនៅជាន់ទី3ប្រូនៅជាន់ទី3អូខេជាន់ទី3ខ្ញុំរើសហើយហ្នឹងរើសអូអូណូអើក្រោះបែរទីរើសបានអីខ្ញុំរើសអរហើយអាប់ប្រអូនហោ
តោះតោះអូយ graphic ខប់មែន graphic អត់ចង់ពាក់មួកអីនេះជាពាក់មួករូលតាក់ចិត្តមករូលអាប់ដេតខ្ញុំដកមួកចេញដែរចៃទៀមមួយយីໃສໃສបាត់ទេមិនចឹងយីໃສໃສលេងដល់ខប់មកតែក៏ផ្កានេះផ្កាវាអើយយប់ខ្លាញ់ចង់វាមានផ្កានេះឯដល់យប់មិញលេងប៉ាស្រីសលេងព្រោះដល់គុំបាក់ប្រពន្ធលោកនេះចឹងលោកវិញគុំបាក់ប្រពន្ធលេងជាមួយដែរគុំមានប្រពន្ធនេះមានតែឆ្ងាយមែនទេលើវិញមកវាបាញ់មកអូននេះកុំភ្នំដំផ្ទះឈើSorry bro, sorry. មិញ BC ទៅប្រមិញ BC ទៅ Yes. Okay. អត់អីចុះមានអាការមានអាការអង្វរមានអីខ្ញុំអត់នេះខ្ញុំមានស្នប់អាមកក្របឯនេះអាមកក្របងាប់ហើយចុះមិញយកអាការមិញនេះមាន MG មិញយក MG មកខ្ញុំលាក់គាត់មកខ្លួនបាទហើយក៏យក Snap អូមើលណាប្រមើលណានេះកុំត្រុំអីនេះជាឈ្មោះបាញ់គេជាឈ្មោះមែនយ៉ាវិស្នេបយ៉ាវិស្នេបមកជុំឌឺរៀតណាអីដល់ណាក្រឹមណាមួយអេមួយអានេះនេះនេះញោមយីតលាក់ខ្ញុំមកវិញអូខេលឿនរ៉ែដល់ហើយខាងនេះទីបាក់ហ្នឹងរ៉ាស់ចូលទៀតក្រុមមកនេះតោះលូទៀតចំណុច75តោះអូខេហើយខ្ញុំមានអារម្មណ៍ថានិយាយទៅឡងមកវិញក្រុមពេញពីងទៅហើយបកក្របែងមើលក្រុមស្តេដមែនក្រុមស្តេដមែនងើបលើឡើងឆតប្រូឆតមួយប្រូថតមួយប្រូណាគេផងរងបោះហុក6មានណាតែនឹងប្រូទៀតប្រូចាំឡើងទៅចាំឡើងទៅចាំថតអូខេចាំថតនឹងអញ្ចឹងចឹងឃើញហើយណាបងមិនត្រាណាណាបានចូលលេងអូខេអូខេដឹងណាអត់មានសវ៉ាដែរបងជិះទាំងអស់គ្នាចឹងថនស្មៅវិញឯដល់លុយនំនេះប្រូចឹងបានទេប្រូតែបើខ្ញុំដោះមុខឲ្យមុខវិញគាត់ដូចមិនសមមិនសមមិនអត់មួយអស់មុខមួយមុខវេ3អរេប្រូអរេលែនយកមុខអីប្រូលែនយកមុខអីមុខ3ហ្នឹងមកហៅកណាស្មៅគាត់ទេឥឡូវយើងធ្វើអង្គុយមើលទេសភាពអង្គុយមើលទេសភាពគេដាក់ស្នេហ៍មកងាប់ខ្ទេចនេះតាមយកឈ្មោះវាហៅ10មួយចេញខ្ញុំដោះមួយអត់បានហ្នឹងមែនដោះបានទេទើបដាក់ឯងងាកកមកខាងឆ្វេងនេះគ្នាប្រូខាងឆ្វេងប្រូខាងឆ្វេង
ឆ្វេងនេះប្រលេខ4ប្រលេខ4មកឆោងឆ្វេងនេះមកបាទខ្ញុំដោះមួយបាទអានេះប្រលេខ3ខ្ញុំដាក់ដៃទៅដាក់បាទណាប្រលេខដាក់ទៅខ្ញុំអង្គុយមើលប្រវៃធ្វើអត់ទេអាយដលប្រអញ្គុយធម្មតាប្រមិនបាញ់ងាកក្បាលទេបបាយបបាយចេញបបាយចេញបបាយចេញរួចដោះនេះរះបងមករងខ្ជិលដាក់វិញក្របីទូភឿបាប់គេមកលោកពីណាតាយើងតាយើងតាយើងថតឯនៅនេះថតឯនៅថតហើយអ៊ូម៉ៃម៉ៃអ៊ូនោះម៉ែមកណូថតហើយ200 285ប្រូចូលទៀមានមីគ្នាមានពួកនេះដាល់ដែរនោះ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 វិញកន្លែងអង្គតែណាលើភ្នំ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 នេះវាមកស្ព័តមានអ្នកជីឡានមកទៀតមានអ្នកជីឡានទៀតចូលខ្ញុំអស់គ្រាប់បាទនៅសល់25គ្រាប់អាយដលដូចណាអូដ្រប់ព្រះទៀតវាតែកនៅទៅនឹងទៀតណាជួយណាមកយកខ្ញុំអស់គ្រាប់បាទចូលមកដ្រប់នេះដ្រប់នេះដល់ហើយពូវិញនៅនងហើយពូវិញនៅលឿននងហើយដល់បាញ់ស្កាពីខ្ញុំត្រូវខ្ញុំអត់មានកំភ្លើងទេបាច់តន់ឡើងទៅប្រូបាច់តន់ឡើងទៅដល់ហើយនឹងប្រូកាន់យកប្រូនឹងហត់យកទៅយកខ្ញុំបាំងត្រប់វាស្ទាក់រកបានទេទុយកំភ្លើងបតក់វាចូលក្រុមភ្នំហើយយ៉ាទៀតយ៉ាតអាកូចេះ snap ហើយមាន 4G អឺមាន 4G ស៊ីគី 4G មានអំស្អីអត់អត់មានប្រូសុនសុនអត់មានផងមានអត់មានធំសុនហ្នឹងយកកំភ្លើងបន្តអត់នោះណាអត់គ្រប់ហ្នឹងខ្ញុំយកគ្រប់ខ្ញុំនេះតិលក្រអាកាខ្ញុំទៀតអូខេអូខេមានអាកាអត់ខ្ញុំអត់យល់មានអាកាអត់ខ្ញុំសុំអាកាមួយវាស្នេបលឺភ្នំហើយវាស្នេបលឺភ្នំហើយអត់មានអាកាអីប្រយមហត់ខ្លាំងខ្ញុំហត់ខ្លាំងហត់ខ្លាំងវាគេអត់ឃើញភ្នំហ្នឹងងាប់ម្នាក់ឯងអត់ឃើញប៉ុណ្ណឹងខ្ញុំបាញ់ងាប់មួយឥឡូវខ្ញុំឡើងទៅមើលប្រូខ្ញុំផាយពូវារត់បាត់ហើយពូវារត់បាត់ហើយឡើងទៅឲ្យវាអត់ទាន់រត់ទេប្រូវាអត់ទាន់រត់ទេលានវានឹងវាតាប្រូ
ឡានចាញ់ខ្ញុំបតកចូលចាញ់ខ្ញុំបតកចូលត្រែតថយសិននេះឡានចូលហេតុអ្វីវាទៅបាត់ហើយអូងាប់អស់ហើយនឹងនោះមកហើយតាមកបោះនឹងមកមកស្ពតវាងាប់អស់ហើយតា5មិនិតងាប់អស់ហើយនឹងណាគេបាញ់ងាប់ហ្នឹងហើយប្រូខ្ញុំបាញ់ងាប់តែម្នាក់តាប្រូឯងមើលណាគេបាញ់ងាប់អស់ហើយទុកអាការខ្ញុំផងទុកអាការនេះមើលមកកណោណែណែណែប្រុសមកជួយមួយប្រុសជួយមួយប្រុសនឹង like tango ប្រុសនេះអត់ទៅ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 មកជិះឡានមកជួយគាត់មួយមកទៀតចូលទៀតរះចូលទៀតលឿនឡើងរះចូលទៀតចូលទៀតបាញ់ឲ្យលឿនអាហ្នឹងនោះមកពួយមកពួយចុះពីយំមកឯងមកចូលទៅដល់ងាប់ហ្នឹងដល់ងាប់ហ្នឹងគេចុយមកធីមនៅក្រោយនៅណាណានៅលើភ្នំចូលមកអើយបែររបស់ហើយខ្ញុំមានខបាការលេងប្រូចាំមក MG អស់គ្រប់ទៀតនៅកន្លងតែមិញមនុស្សច្រើនណាស់ប្រូមកធីមមកស្ពតទៀតអូខេអូខេស៊ីរះចូលទៀតនៅក្នុងទៀតមានគ្រាប់ខ្ញុំលើពួកហ្នឹងដូចខ្មែរពួកមកក្រោយមកធីមក្រោយខ្មែរមែនអីអាមួយមិញអេ MG ប្រូអាមាន SMG ទេអត់មានទេខ្ញុំមានកាន់វិញនៅលើអង្តែប្រូវិញនៅលើអង្តែបើ Sport ទៅវាវាចុះមកហើយហើយវានៅក្នុងទូនេះវាកំពុងរត់របស់អឺខ្ញុំដូចអើវាគ្នាវិញយ៉ាតែលេនមិនភ័យទេវាចូលស្រួលហើយវាលេងនឹងឆ្ងាញ់អោយហ្មងអើយកទៅបងអុយដែរអូនឡាននៅក្រោមហើយខ្ញុំសង្ស័យខ្លួនជីឡានហ្នឹងនោះ
Oh, we nandang ai, bro. Nandang ai. Lu pi wen ni ah. Yeah, yeah. Nong bị banh mày. Lươn. Vi lươn. Tui khni jeung ni jeung na khruong su ni mịch phai ai. Sorry bro. Tum tau phong. Are mình bro mo bang nhom mo. Are mình bro mo bang nhom. Chang o tum tau phong. Mình chơi nhom phot. Ở đây bro, ở đây. Tụt ngọt vậy. Tụt ngọt vậy vì ngọt rồi, à thế. Bỏ mũi cho lông tắc á, cho rún á. Chủ rún nó một tí vậy. Đâu, một cầu ai thì cho rún nó bro. Yes. Ở lươn. Chúng mình lươn tới. Dịp mạng toàn này nè. Ở đây mình sẽ bố về rốt mạng tên này. Lại bị chi lan ta. Đúng là trăm anh viên đúng ấy. Rồng. Chơi lan mau rồi. Trăm anh kia nó mọt tắc nữa bro. Bây giờ lại trọ phong bro, bây giờ lại trọ phong bro. Why on mình tránh bị bỏ tê chẳng kinh tờ dục trời hai con nơi yêu nà mì mê. Bỏ quyền nào ca sạp biết mì tiết tê. Ông chí nê rí xa chí kê sọt tài biệt bật tèm on mình mang cô họ ôn tê. Bỏ sở lành bầy cục nhang nè ôn miên nà mì mê. Ông mình làm chi tiết nè. Cha chánh bị bỏ trong hai bầy bán chí xây dùng. Miền bơ bầy mau vào đâu mỏi. Không có được. Tớ ngọt mong tới nhầm. Mới. Tao chứ, chôn. Bảy à? Nung, tram đây. Nung, sram. Nung, vía. Cái này. Nhưng mà cô bia giá hai ơi. Lấy áp nè. Cô bia lấy mua thêm kê. Mua đi chiếc cho vay mà chiếc chiếc cho vay. Lê. Tự bao nhiêu mua nhung hồi. Lê nha. Hả? Cục hai cục.
ហើយពីនេះមកហើយចូល